ឃ្លាតឆ្ងាយអំពីយុវជនឬក៏ឃ្លាតឆ្ងាយអំពីការសិក្សាអប់រំទេហើយនៅក្នុងនោះក៏យើងឃើញថាកុមារដែលឆ្លងកាត់ការសិក្សាតាមកម្មវិធី UC Math ត្រូវបានគេមើលឃើញថាមានការអភិវឌ្ឍខួរក្បាលជាងកុមារធម្មតាបើតាមការស្រាវជ្រាវផ្នែកសុខាភិបាលបានឲ្យដឹងថា 75% នៃការអភិវឌ្ឍសមត្ថភាពខួរក្បាលកុមារវ័យឆ្លាតអាចបណ្ដុះបណ្ដាលឲ្យមានភាពរីកចម្រើនបាននៅក្នុងវ័យ12ឆ្នាំដំបូងប៉ុណ្ណោះហើយក្នុងនោះបើតាមការសង្កេតរបស់មេដាបេដាអាណាព្យាបាលពិសេសលោកគ្រូអ្នកគ្រូបានឲ្យដឹងថាកុមារតូចៗអាយុចាប់ពី4ឆ្នាំទៅដល់12ឆ្នាំអាចឆ្លងកាត់ការសិក្សាតាមកម្មវិធី UC Math គឺមានការអភិវឌ្ឍរីកចម្រើនផ្នែកខួរក្បាលវ័យឆ្លាតជាងកុមារធម្មតាក្នុងនោះអាណាព្យាបាលក៏ដូចជាមេដាបេដាជាច្រើនបានយកកូនកូនរបស់ខ្លួននឹងគឺទៅសិក្សានៅសាលា iKid UC Math នៅសាខាខេត្តកំពតពីព្រោះថាឥឡូវនេះ UC Math នេះមិនមែនមានតែភ្នំពេញទេតាមបណ្ដាខេត្តក៏មានដូចគ្នាដែរជាការពង្រឹងនូវសមត្ថភាពកុមារហើយពួកគាត់បានលើកឡើងនឹងសម្ដែងនៃការរីករាយដែរអាណាព្យាបាលនិងប្រជាពលរដ្ឋដែលជាមេដាបេដានឹងគាត់បានបញ្ជាក់ដែរថាគាត់ឃើញកូនរបស់គាត់មានភាពវៃឆ្លាតមានការផ្ដោតអារម្មណ៍ទៅលើការស្ដាប់ការមើលការចងចាំឬអាចគណនាលេខបានលឿននិងត្រឹមត្រូវខុសប្លែកពីកុមារដទៃអញ្ចឹងទេនៅក្នុងពិធីប្រគល់វិញ្ញាបនបត្រថ្នាក់ជាតិលើកទី3របស់កម្មវិធីអប់រំអភិវឌ្ឍខួរក្បាលកុមារ UC Math សាខាកំពតនៅថ្ងៃ16កុម្ភៈលោកស្រីតេងចន្ទធីបានលើកឡើងថានៅក្នុងរយៈពេលត្រឹមតែជាង1ឆ្នាំការសិក្សានិងការគណនាលេខរបស់កូនស្រីរបស់គាត់នោះគឺមានភាពលឿនរហ័សត្រឹមត្រូវហើយមានការរីកចម្រើនផ្នែកខួរក្បាលវ័យឆ្លាតទទួលបានលទ្ធផលសិក្សាកាន់តែល្អប្រសើរទៀតផងតើតើតងនឹងការគិតលេខឃើញការរីកចម្រើនវាច្រើនណាស់ចាគាត់ចេញពីសាលាទៅផ្ទះអញ្ចឹងគាត់តែងតែឲ្យឪពុកម្ដាយហៅលេខទៅគាត់គាត់បូកឲ្យយើងស្ដាប់លទ្ធផលឃើញមានការប្រសើរច្រើនពីដោយសារខ្ញុំឃើញលទ្ធផលនៃការសិក្សាសាលាហ្នឹងមានអត្ថប្រយោជន៍ច្រើនពាក់ព័ន្ធនឹងការគិតលេខហ្នឹងហើយក៏ខ្ញុំចង់ឲ្យកូនមានការចេះដឹងផ្នែកគណិតហ្នឹងល្អចាចំណែកលោកស្រីជារស្មីបានឲ្យដឹងដែរថាចាប់តាំងពីកូនរបស់លោកស្រីបានមកសិក្សាតាមកម្មវិធី UC Math លោកស្រីខ្លាចទៅលោកស្រីស្គៀងឃើញថាកូនរបស់លោកស្រីបានប្រែខ្លាចការសិក្សានឹងកាន់តែល្អជាងមុននៅក្នុងថ្នាក់រៀនទាំងភាសាចិនទាំងការចងចាំទាំងការគណនាលេខបានរហ័សត្រឹមត្រូវនិងឧស្សាហ៍ព្យាយាមហើយក៏ខិតខំរៀនសូត្រទៀតផងអញ្ចឹងលោកស្រីសង្ឃឹមថាពេលខាងមុខកូនរបស់លោកស្រីមានអនាគតល្អតាមរយៈការសិក្សាបែបទំនើបបែបដូចនេះក្មេងដែលមិនធ្លាប់បានរៀនពីមុនមកអញ្ចឹងនិយាយនៅក្នុងគាត់ចូលសាលារៀនចិនតែការគិតលេខរបស់គាត់គាត់ខ្លាំងខ្ញុំគិតថាគាត់ល្អចង់និយាយថាគាត់ពេលដែលគាត់រៀនទៅគាត់នឹងបានចេះជាងក្មេងដទៃអញ្ចឹងចា៎លោកស្រីដារ៉ាវិនបានសម្ដែងនៅការរីករាយដូចគ្នាដែរនៅពេលដែលការរីកចម្រើនផ្នែកការសិក្សាហើយក្នុងនោះផងដែរគឺការអភិវឌ្ឍផ្នែកភូខួរក្បាលរបស់កូនរបស់ខ្លួនតាមរយៈការមកសិក្សានៅក្នុងកម្មវិធី UC Math នេះហើយជាពិសេសកម្មវិធីនេះជាគ្រឹះមួយដែលផ្ដល់ឲ្យកុមារចេះប្រើប្រាស់ចេះអភិវឌ្ឍឲ្យខ្លួនឯងក្លាយជាកូនល្អមិត្តល្អនិងបុគ្គលឆ្នើមនាពេលអនាគតខ្ញុំចង់និយាយថាសាលា UC Math គឺល្អដាក់កូនហ៊ានហ្នឹងគឺមិនខុសបំណងគេពិតជាប៉ែទាំងអស់គ្នាអ្នកដែលបានចូលមកក្នុងសាលាហ្នឹងគឺសុទ្ធតែកូនក្មេងដែរឆ្លាតហើយប៉ែ
តាមរបាយការណ៍របស់នាយកសាលា iKid Yusima សាខាកំពតលោករឿនរ៉េតលោកបានដឹងដែរថាក្នុងរយៈពេល26ឆ្នាំមកនេះកម្មវិធីគណនា Yusima កម្រិត ISO ត្រូវបានបង្កើតឡើងនិងបើកដំណើរការបង្រៀនដោយលោកសាស្ត្រាចារ្យ Dino Wong បាននឹងកំពុងទទួលការគ្រប់គ្រងហើយជឿជាក់ពីសំណាក់មេដាបេដាជាច្រើនហើយក្នុងនោះដែរគឺដោយមានចំនួនសិស្សានុសិស្សមានការកើនឡើងនៅក្នុង5ទ្វីបដល់ទៅ 2.5 លានអ្នកកំពុងតែសិក្សាកម្មវិធីអប់រំអភិវឌ្ឍខួរក្បាលដ៏ល្អប្លែកតែមួយគត់នេះបង្កើតឡើងសម្រាប់កុមារតូចៗគឺចន្លោះតាពីអាយុ4ឆ្នាំទៅ12ឆ្នាំទេដែលមានសមត្ថភាពប្រាជ្ញាវ័យឆ្លាតកាន់តែប្រសើរឡើងបើនិយាយថាក្មេងកណាគាត់នៅវ័យប៉ុណ្ណឹងរង្វង់វ័យប៉ុណ្ណឹងគឺយើងអាចនៅក្នុងការបណ្ដុះបណ្ដាលឬក៏វឹកហាត់ជំនាញផ្នែកខួរក្បាលរបស់គាត់ណាឬក៏បង្កើននូវភាពចងចាំអញ្ចឹងតាមរយៈមិនមែនថាសិក្សានៅ UCMA ហើយតាមរយៈព័ត៌មាននិងការស្រាវជ្រាវបន្ថែមថាការអភិវឌ្ឍខួរក្បាលកុមារវ័យឆ្លាតគឺយើងអាចបណ្ដុះបណ្ដាលនៅក្នុងវ័យបានត្រឹមតែ12ឆ្នាំដំបូងណាបានហើយយើងងាយស្រួលក្នុងការបង្ហាត់បង្ហាញអញ្ចឹងជាសារមួយសម្រាប់អាណាព្យាបាលដែរយកចិត្តទុកដាក់ចំពោះកូនកូនពិនិត្យមើលទៅលើការសិក្សារបស់កូនកូនហើយជាពិសេសត្រូវយកចិត្តទុកដាក់ថា7អាយុដូចថាគាត់ចូលរៀនថ្នាក់ទី1ត្រឹមអាយុ6ឆ្នាំអញ្ចឹងណារហូតដល់12ឆ្នាំត្រឹមថ្នាក់ទី6ចុះមករហូតដល់កម្រិតពីអាយុ4ឆ្នាំដល់12ឆ្នាំចាអញ្ចឹងគឺយើងត្រូវតែយកចិត្តទុកដាក់ចំពោះកូនកូនរបស់ខ្លួនឯងទៅលើការពង្រឹងបង្កើននូវសមត្ថភាពខួរក្បាលរបស់គាត់ហើយទន្ទឹមនឹងនោះយើងក៏ឃើញថាកម្ពុជារបស់យើងមានសុខសន្តិភាពយើងមានការអភិវឌ្ឍរីចម្រើនយើងធ្វើការជំរុញទៅលើវិស័យអប់រំនេះជាពិសេសយើងចង់អភិវឌ្ឍនៅធនធានមនុស្សដ៏ល្អប្រកបដោយសក្តានុពលសម្រាប់សង្គមកម្ពុជាគឺយើងមាននៅទាំងសាលារដ្ឋទាំងឯកជនចាគឺបានជំរុញនៅកម្មវិធីសិក្សាល្អល្អសម្រាប់យុវជនសម្រាប់សិស្សសានុសិស្សហើយតាមរយៈកម្មវិធី UC Math វាជាផ្នែកមួយដែរដែលជួយជំរុញនៅកំណើនធនធានមនុស្សរបស់កម្ពុជាយើងណាតាមការបណ្ដុះបណ្ដាលធនធានមនុស្សនឹងពីព្រោះថាយើងបានធ្វើឲ្យកុមារតូចៗដែលជាទំពាំងស្នងឫស្សីណាគឺយើងបណ្ដុះពួកគាត់តាំងពីតូចតាមរយៈការគិតសមត្ថភាពខួរក្បាលរបស់គាត់អញ្ចឹងទេឥឡូវនេះយើងមានកម្មវិធីសិក្សាទំនើបមិនចាញ់ក្រៅប្រទេសទេសម្រាប់សង្គមកម្ពុជាយើងនាពេលបច្ចុប្បន្នទាំងនៅកម្រិតថ្នាក់រាជធានីភ្នំពេញរហូតដល់តាមបណ្ដាខេត្តនានាចា៎ឥឡូវនេះបាទ